ចាំមិញនឹងយ៉ាងមិញនឹងមិនក៏អាយអញ្ជើញខ្ញុំមកផឹកកាហ្វេខ្ញុំចាប់ហើយតាហេតុអីទៅនៅនាងត្រូវការអីដែរយកអាមេរិកាណូចាសុំរងចាំមកផ្លែតប្រាប់ខ្ញុំឲ្យបានច្បាស់មកមានរឿងអីកាត់ឡើងសិនជិនសានដូចជាដឹងពីរឿងសម្ងាត់របស់ខ្ញុំហើយហាគេបានតែស្លាសសស្រីពីដល់ណាមិនចង់ជួបសិះសឹងហើយគេចង់រាប់អានជាមួយសិះសឹងអឺត្រៃរាប់ចាប់បាយឲ្យខ្ញុំចង់ជួបគេនៅសាលារាល់ថ្ងៃខ្ញុំមិនដឹងសម្បីទៅទឹកមកគេយ៉ាងម៉េចឋានសិលជីនអញកំពុងសើចស្អីខ្ញុំបែបនេះខ្ញុំនឹងផ្ដាច់ការតែទៅជាមួយអញឈប់ខឹងទៅបានទេជាក់ស្ដែងណាស់គេលងស្នាយជាមួយអញហើយកាហ្វេមកដល់ហើយសូមចេញពីសាបានហើយបានហើយមិនអីទេបើសិនចਿੰសានគេដឹងរឿងរបស់អញពេលណាយ៉ាងណាក៏ដោយមនុស្សដែលគេចង់រាប់អានគឺសៀកលាំងដែលនៅសាលាស្រីសិនហួរមិនមែនសៀកលាំងឈិនទេកំរំលឹកអីថ្មីថ្មីនេះពេលខ្ញុំនៅសាលាពីរអ្នកគេបាននិយាយរឿងខ្លះហើយខ្ញុំមិនចាត់ទុកថាវាជាការប៉ិនគិតថាជជែករឿងមិត្តភ័ក្តិរួមថ្នាក់នឹងមិត្តល្អម្យ៉ាងទៀតនោះខ្ញុំមិនដែរបានបង្ហាញពីអ្វីនោះទេគេស្រាប់តែចង់ជួបខ្ញុំនៅសាលារៀនស្រីខ្ញុំបានរត់ពីសាលាទៅសាលាស្រីប្រហែលថ្ងៃនេះខ្ញុំសួយណាស់ជួបមនុស្សដែរនិយាយឲ្យធ្វើអីបានអឺនិយាយទៀតទៅនិយាយទៀតទៅនៅមានទៀតពិធីជប់លៀងរបាំងមុខគេយករបាំងមុខចេញឲ្យនិយាយថានាងមិនចំណាំខ្ញុំទេប៉ុន្តែខ្ញុំដឹងថានាងជាអ្នកណាមិនក៏ឯងមិននិយាយប្រាប់ខ្ញុំអំពីរឿងសំខាន់បែបនេះរឿងអីខ្ញុំត្រូវប្រាប់ឯងខ្ញុំគួរតែបន្ទោសឯងឯងចង់ឲ្យខ្ញុំទៅចូលរួមក្នុងពិធីជប់លៀងខ្ញុំត្រូវបន្ទោសឯងអាយ៉ាឯងនៅជាមួយគេទាំងយប់ទាំងថ្ងៃគឺឯងទេដែលរអិលមាត់ដល់ខ្លួនឯងគេចង់ឲ្យខ្ញុំអញ្ជើញសៀកសៀងមិនមែនសៀកលាំងឈិនទេអាយ៉ាបានហើយបានហើយឯងនិយាយត្រូវអញ្ចឹងតើខ្ញុំត្រូវធ្វើម៉េចទៅឯងប្រកាសថាគេចំណាំឯងបានមែនទេប្រហែលជាអាចទៅរួចព្រោះតែគេចំណាំឯងបានគេច្បាស់ជាយកចិត្តទុកដាក់ដើម្បីជួយឯងហើយនឹងការពារឯងមិនថាអញ្ចឹងទេលាងឈិនលើអាវរបស់ឯងមើលស្រួលបុលទៅចាប់ពីពេលនេះទៅឯងត្រូវប្រយ័ត្នប្រយែងកុំស្និទ្ធស្នាលជាមួយនឹងមនុស្សប្រុសជុំវិញខ្លួនចង់និយាយពីអ្នកណាគូយានចិនគេតែងតែតាមចាយចង់ឯងតើមែនទេស្ដាប់ឲ្យច្បាស់ម្នាក់នឹងគឺជាកូនប្រុសរបស់អ្នកចំនួនធំម្នាក់ទៀតគឺជាកូនប្រុសរបស់មន្ត្រីល្អបំផុតឯងការពារគេនៅពេលដែលគេនៅសាលាយ៉ាងម៉េចដែរគិតថាមួយណាល្អខាងសៀវជិនខ្ញុំសុំឲ្យអញជួយខ្ញុំអញកំពុងលេងសើចជាមួយខ្ញុំមែនទេត្រូវតែក្តោបក្តាប់សុភមង្គលដើម្បីក្តីស្រឡាញ់និងសេចក្តីស្នេហាអញអើណែដកស្រង់ចេញពីខ្សែភាពយន្តទេសៀងសៀងខ្ញុំដឹងថាឯងនឹងគូយានចិនគឺតែងតែឆ្លោះប្រកែកគ្នាប៉ុន្តែខ្ញុំថាឯងមានអារម្មណ៍ចំពោះគេតើខ្លាចអីទៅខ្លាចពេលដែលចਿੰញសិញសាននិយាយថាចង់រាប់អានឯងហ៎មិនមែនដូចយ៉ាងម៉េចដែរឯងបានកាត់បានហើយបានហើយខ្ញុំដឹងថាពេលនេះឯងកំពុងតែច្បូកច្បល់អ្វីដែលឯងចង់ធ្វើពឹងទៅលើការសម្រេចចិត្តនិងតាមបេះដូងរបស់ឯងគូយានចិនជាមនុស្សដំបូងដែលដឹងរឿងសំខាន់របស់ឯងមានតែឯងទេដែលដឹងពីអ្វីដែលគេធ្វើសម្រាប់ឯងហើយក្នុងឋានៈជាអ្វីនៅក្នុងចិត្តរបស់ឯងនេះហើយចំណែកសិនជីងសានពួកយើងសុទ្ធតែដឹងថាគេជាមនុស្សបែបណាពួកឯងនៅជាមួយគ្នាច្រើនឆ្នាំហើយហើយក៏មានបទពិសោធន៍ឆ្លងកាត់ជាមួយគ្នាតំណាក់តំណងរបស់ឯងគូយានចិននិងសិនជីងសានវាដូចជាកាហ្វេមួយកែវនេះអញ្ចឹងមានតែឯងទេទើបដឹងថាផ្អែមឬល្វីងលោកទៀតហើយហានអីលោកតាំងតែមកយកលុយនៅទីនេះខ្ញុំមកយកថ្លៃឈ្នួលតើប្រយ៉ាងម៉េចថ្លៃឈ្នួលផ្ទះត្រូវយករាល់ថ្ងៃមែនទេខ្ញុំបានឆ្លងកាត់ការពីម្សិលមិញខ្ញុំបានឃើញនាងឲ្យលុយថ្លៃឈ្នួលហានអីថ្ងៃនេះឲ្យទៀតហើយខ្ញុំអឺអានវិញណាកុំស្ដាប់អាម្នាក់នេះនិយាយអីគេប្រហែលជាលឺរឿងរបស់នាងពីកន្លែងណាហើយ
ហើយមានចេតនាមករករឿងបាទអញ្ចឹងកុំស្ដាប់គេនិយាយផ្ដេសផ្ដាសណាហើយខ្ញុំទៅសិនហើយថ្ងៃស្អែកខ្ញុំមកទៀតអរគុណអញ្ជើញចូលក្នុងសិនទៅបានតែចង់ផឹកអីដែរមិនបាច់ទេអរគុណហើយអញ្ចឹងដើរមើលទីនេះបន្តិចទៅចង់បានអីប្រាក់ខ្ញុំបានចាំខ្ញុំខ្ចប់ជូនបានតែនេះមិនចាំថាការពេលមិនសមនេះបានឲ្យលុយតាគេទេមិនចាំបានទេមិនក៏អញ្ចឹងកាពីតូចខ្ញុំប៉ះពាល់ខួរក្បាលការចងចាំមិនសូវល្អខ្ញុំតែងតែភ្លេចរឿងអាក្រក់ភ្លេចមនុស្សអាក្រក់នេះគឺជាជំងឺអាចជាបានទេមិនបានទេតែវាមិនសំខាន់ទេខ្ញុំសរសេរមនុស្សសំខាន់នៅក្នុងសៀវភៅនេះខ្ញុំអានជារៀងរាល់ថ្ងៃអាចចាំនៅក្នុងចិត្តបានតែលោកឈ្មោះអីទៅចាំឈ្មោះសៀកលាំងឆិនអសៀកលាំងឆិនសំរងចាំមួយផ្លែតងាកមកណែបន្តិចរូបថតរបស់លោកនៅក្នុងសិភៅនេះអញ្ចឹងហើយក្រោយខ្ញុំអាចចងចាំលោកបានបែបនេះមិនគ្រប់គ្រាន់ទេនាងត្រូវចងចាំមនុស្សអាក្រក់ទាំងអស់នោះហើយនិងមនុស្សដែលខ្លាចធ្វើបែបនេះខួរក្បាលខ្ញុំមិនសូវល្អមិនអាចចាំសូម្បីតែមិត្តភក្តិមិនខ្ញុំអាចប្រើប្រាស់ការចងចាំមិនល្អជាមួយនឹងមនុស្សអាក្រក់វាពិតជានឿយហត់ណាស់មិនអីទេអូចេញសាំងលោកជិនលោកលីរកឯងអូបានលោករូលីរកខ្ញុំហ៎ខ្ញុំរៀបចំរបស់ទៅបន្ទប់103ទៅតាហេតុអីទៅខ្ញុំមកលើពាក្យចាំអារាមរឿងរបស់ឯងហើយនឹងគូយានចិនលោកគ្រូមិនដូចលោកគ្រូគិតទេមិនបាច់បកស្រាយទេខ្ញុំដឹងថាមិនមែនជាកំហុសរបស់ឯងខ្ញុំធ្វើបែបនេះគឺកុំឲ្យមានបញ្ហាលោកគ្រូយ៉ាម៉េចឯងមិនចង់បដូរទៀតតែឯងចង់នេះអឺអត់ទេលោកគ្រូខ្ញុំយល់ហើយលោកឈិនតែឯងបានឆ្លោះគ្នាជាមួយនឹងគូយិនឈិនតាមមកទីអត់ទេអញ្ចឹងហេតុអីក៏បដូរបន្តុកខ្ញុំគិតថាពីគឺជាការល្អដែលរងចាំគូយិនចិនត្រឡប់មកវិញមិនអីទេបានស្រេចតែនាងចុះតោះទៅអ្នកប្រកូនេះជារបស់លោកអេដេនឈិនមិនក៏ផ្លាស់ប្ដូរបន្ទប់អេត្រូវការអ្នកជួយទេ
មិនអីទេអរគុណហើយមិនអីទេពួកយើងទៅញ៉ាំហាពេលល្ងាចអេឡើងឈិនអីវ៉ាន់រៀបចំរួចហើយពួកយើងទៅញ៉ាំហាពេលល្ងាចទេចាំឃ្លានទេអញតែមុនតែបានមកតែទៀតជួបគ្នាចុះអេចាញ់តែបាត់ធ្វើខ្ញុំផង